ជួយឲ្យស្បែករបស់អ្នកសបានភ្លាមសូមជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តធ្វើឲ្យស្បែកសបានឆាប់រហ័សនិងជារៀងរហូតជាមួយនឹងរូបមន្តដ៏សាមញ្ញត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រាបានទាំងបុរសនិងនារីបងប្អូនត្រូវការគ្រឿងផ្សំតែ4មុខប៉ុណ្ណោះគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺអំពិលទុំគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺឡេលាបខ្លួនដែលជួយធ្វើឲ្យស្បែកសចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើឡេលាបខ្លួនដែលជួយធ្វើឲ្យស្បែកសប្រភេទផ្សេងទៀតដែលបងប្អូនមានបន្ទាប់មកសូមដាក់ទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយរូបមន្តនេះមិនត្រឹមតែជួយធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លាបានប៉ុណ្ណោះទេតែថែមទាំងជួយធ្វើឲ្យស្បែកទន់ម៉ត់រលោងនិងបំបត្តិស្នាមខ្មៅចេញពីស្បែករបស់បងប្អូនបានទៀតផងបន្ទាប់មកសូមដាក់អំបិលម៉ដ្ឋចំនួន1ស្លាបព្រាបាយបងប្អូននឹងភ្ញាក់ផ្អើលជាមួយនឹងលទ្ធផលដែលបងប្អូនមិននឹកស្មានដល់រូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបថ្នាំនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតសូមទុកចោលរយៈពេល15នាទីបន្ទាប់មកម៉ាស្សាថ្នាំរួចហើយលាងជម្រះចេញកុំភ្លេចលាបឡេផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ដោយតែបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសស្អាតម៉ត់រលោងបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូម comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ